អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះយើងមានកម្មវិធី Hello VOA ពិសេសនៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនឹងពិភាក្សាអំពីដំណើរមាតុភូមិនិវត្តន៍របស់លោកហើយក្រោយពីកម្មវិធី Hello VOA ពិសេសនេះអ្នកស្រីស៊ូពេជ្រចន្ទានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកកឹមសេងបាទបាទសូមអរគុណលោកវឌ្ឍនាបាទប្រិមិត្តអ្នកស្ដាប់នឹងតាមវិទ្យុនិងអ្នកទេសនាតាម Facebook របស់ VOA ដែលចាប់អារម្មណ៍នឹងតាមដានសភាពការនយោបាយនៅក្នុងប្រទេសកម្ពុជាបានដឹងហើយពីការវិវត្តពាក់ព័ន្ធជាមួយនឹងការត្រៀមរៀបចំដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិហើយនឹងក៏មានការត្រៀមលក្ខណៈនៅក្នុងប្រទេសកម្ពុជាចំពោះដំណើរនិវត្តន៍នេះផងដែរលោកសំរងស៊ីបានបដិញ្ញាថានឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាដែលទៅជាថ្ងៃបុណ្យជាតិបាទហើយតាមការប្រជុំរបស់គណៈអចិន្ត្រៃយ៍របស់គណៈបកនៅក្រៅប្រទេសនេះគឺបានសម្រេចថាឲ្យលោកធ្វើដំណើរទៅដល់តំបន់អាស៊ីគឺប្រទេសមួយនៅតំបន់អាស៊ីហ្នឹងនៅថ្ងៃទី5ខែវិច្ឆិកាជួបជុំគ្នាដើម្បីធ្វើដំណើរឆ្ពោះទៅប្រទេសកម្ពុជានៅថ្ងៃទី9ឥឡូវនេះខ្ញុំមានកិត្តិយសដោយសារលោកសំរងស៊ីលោកអញ្ជើញមករដ្ឋធានី Washington ជួបជាមួយនឹងភាគីពាក់ព័ន្ធនានាសម្រាប់ត្រៀមការធ្វើដំណើរទៅប្រទេសកម្ពុជានេះហើយបានជឿឱកាសនេះផ្ដល់បទសម្ភាសដល់ VOA ដោយអញ្ជើញចូលមកក្នុង Studio របស់ VOA នៅរដ្ឋធានី Washington តែម្ដងដូច្នេះខ្ញុំសូមឱកាសនេះសម្ភាសលោកសំរងស៊ីបាទលោកសំរងស៊ីសូមជម្រាបសួរបាទជម្រាបសួរបាទបាទសូមអរគុណលោកដែលអញ្ជើញមក Studio របស់ VOA ដែលមិនដែលភ្លេច VOA ទេពេលដែលមករដ្ឋធានី Washington បើគិតពីថ្ងៃនេះរហូតដល់ថ្ងៃទី9វិច្ឆិកាគឺសល់50ថ្ងៃគត់បាទដែលលោកនឹងត្រូវធ្វើមាតុភូមិនិវត្តន៍ទៅប្រទេសកម្ពុជាវិញតើលោកមានការត្រៀមលក្ខណៈផ្លូវកាយផ្លូវចិត្តយ៉ាងម៉េចដើម្បីទៅដឹកនាំនៅអ្វីដែលលោកហៅថាជាការផ្លាស់ប្ដូរវិជ្ជមានដ៏ធំមួយនោះបាទខ្ញុំរងចាំថ្ងៃ9វិច្ឆិកាខាងមុខនេះរងចាំដោយអន្តរសាពីព្រោះថ្ងៃនោះគឺជាថ្ងៃប្រវត្តិសាស្ត្រដែលនៅដក់ក្នុងចិត្តក្នុងបេះដូងប្រជារាស្ត្រខ្មែរទាំងអស់ពីព្រោះជាថ្ងៃដែលយើងនឹងរំដោះជាតិយើងពីអំណាចផ្ដាច់ការយើងនឹងរៀបចំប្រទេសឡើងវិញឲ្យបងប្អូនជនជាតិខ្មែរទាំងអស់មានសិទ្ធិសេរីភាពពេញលេញរស់បានយ៉ាងសុខសប្បាយក្នុងភាពថ្លៃថ្នូរបាទចុះដល់ like ខ្ញុំដឹងថាពេលដែលលោកមករដ្ឋធានី Washington ទោះបីជាមកខ្លួនឯងផ្ទាល់ក៏ដោយមិនមកក៏ដោយក៏មានក្រុមការងារនៅតែងតែទំនាក់ទំនងជាមួយនឹងស្ថាប័នមួយចំនួននៅ Washington នេះដើម្បីធានាសុវត្ថិភាពនឹងការពាររបស់លោកដូច្នេះលោកអាចបញ្ជាក់បានទៅដល់ប្រិមិត្តអ្នកស្ដាប់ថាតើលោកបានទទួលការពារឬក៏ធានាយ៉ាងម៉េចដែរមុនដំណើរនិវត្តន៍នេះបាទយើងមានក្រុមការងាររបស់យើងដែលមានទំនាក់ទំនងជាប់លាប់ជាមួយនឹងអង្គការស្ថាប័នទាំងអស់ហើយទំនាក់ទំនងជាមួយនឹងរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិនៅប្រទេសកម្ពុជានៅលើប្រទេសនានាក្នុងពិភពលោកដើម្បីរៀបចំដំណើរមាតុភូមិនិវត្តន៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមានទាំងរូបខ្ញុំផងដែរនៅថ្ងៃ9វិច្ឆិកាខាងមុខនេះបាទចុះដល់ লাই ពីខាងសហរដ្ឋអាមេរិកវិញលោកបានទទួលការធានាយ៉ាងម៉េចដែរបាទរឿងប្រទេសកម្ពុជានេះឥឡូវគេចាប់អារម្មណ៍ខ្លាំងមែនទែនមិនមែនក្រន្តែតាក់ទងនឹងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាទេតែតាក់ទងទៅនឹងសន្តិសុខនៅក្នុងតំបន់អាស៊ីភាគអាគ្នេយ៍ពីព្រោះតាំងពីលោកហ៊ុនសែនទៅអែបជាមួយចិនអនុញ្ញាតឲ្យចិនកុម្មុយនីសមកសាងសង់ឬរៀបចំសាងសង់មូលដ្ឋានយោធានៅប្រទេសកម្ពុជាហើយយកប្រទេសកម្ពុជាធ្វើជាឈ្នន់របស់ប្រទេសចិនដើម្បីទៅឈ្លានពានប្រទេសជិតខាងអញ្ចឹងប្រទេសជិតខាងមួយចំនួនធំក៏គេមិនសប្បាយចិត្តហើយសហរដ្ឋអាមេរិកដែលគ្រប់គ្រងឲ្យមានសេរីភាពក្នុងការធ្វើនាវាចរនៅសមុទ្រចិនខាងត្បូងដែលចិនកុម្មុយនីសវៀតទីយកទៅថាប្រកាសថាជាដែនសមុទ្ររបស់ខ្លួនជាប្រជុំកោះរបស់ខ្លួននេះគឺប៉ះពាល់ដល់ផលប្រយោជន៍អធិបតេយ្យភាពជាតិអ្វីដែលគេចាត់ទុកថាអាយុជីវិតរបស់គេផងអញ្ចឹងគេអត់នៅស្ងៀមទេគេប្រតិកម្មហើយសហរដ្ឋអាមេរិកក៏គ្រប់គ្រងប្រទេសដែលរងគ្រោះដោយពីនយោបាយវៀតទីរបស់ចិនដែរអញ្ចឹងឃើញថាការចាប់អារម្មណ៍ពីសំណាក់សហគមន៍អន្តរជាតិមកលើចំពោះប្រទេសកម្ពុជានេះគឺជាអំណោយផលគឺអំណោយផលសម្រាប់យើងឲ្យយើងរើបំរាស់ពីរបបហ៊ុនសែនដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យផងហើយដែលបានបំផ្លាញឯករាជ្យភាពនិងអធិបតេយ្យភាពជាតិរបស់យើងដោយទៅធ្វើជារណបរបស់ចិនកុម្មុយនីសនេះផង
បាទតើលោកអាចថាបកបកស្រាយយ៉ាងម៉េចឬក៏គេថាបែបប្រែយ៉ាងម៉េចពីការដែលគេចាប់អារម្មណ៍ពីអន្តរជាតិទៅលើបញ្ហាកម្ពុជានិងការដែលគេមកគ្រប់គ្រងដោយលើរូបលោកផ្ទាល់ហ្នឹងតើលោកជាជំរឿនដែលសហគមន៍អន្តរជាតិត្រូវតែផ្ដោតការទុកចិត្តលើក្នុងការដោះស្រាយបញ្ហាទាំងអស់នេះឬយ៉ាងម៉េចគេមិនមែនគ្រប់គ្រងគណៈបកសង្គ្រោះជាតិគេមិនមែនគ្រប់គ្រងបុគ្គលសំរងស៊ីទេបាទគេការពារផលប្រយោជន៍របស់គេនឹងឲ្យធ្វើឲ្យគេមានការប្រាជ្ញាចិត្តខ្ពស់ហើយធ្វើសក្តីសម្រាប់សំស្របដើម្បីការពារផលប្រយោជន៍ប្រទេសគេការពារផលប្រយោជន៍ប្រទេសគេនឹងគឺការពារអ្វីការពារសន្តិសុខការពារបូរណភាពទឹកដីរបស់ប្រទេសគេនីមួយៗនោះជុំវិញប្រទេសយើងនោះពីព្រោះបើមិនអន្តរាគមបើមិនជួយជំរុញឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាទេគឺហ៊ុនសែននៅតែដឹកនាំប្រទេសកម្ពុជាដដែលហើយបើដឹកនាំនៅដឹកនាំប្រទេសកម្ពុជាដដែលគឺហ៊ុនសែននឹងឲ្យចិនចូលមកធ្វើអីតាមចិត្តនៅប្រទេសកម្ពុជាដូចខ្ញុំនិយាយអបាញ់មិញគឺឲ្យកងទ័ពចិនរៀបចំមូលដ្ឋានសឹកអីហ្នឹងធ្វើជាឈ្នន់យកប្រទេសកម្ពុជាធ្វើជាឈ្នន់ដើម្បីថ្ងៃណាមួយទៅឈ្លានពានប្រទេសជិតខាងអញ្ចឹងប្រទេសជិតខាងគេត្រូវតែប្រតិកម្មហើយគេថាត្រូវធ្វើម៉េចឲ្យបដូររបបហ៊ុនសែនហើយឃើញថាហ៊ុនសែនឥឡូវនេះវាជ្រុលក្បាលក្រពើមិនអាចរើបំរាស់ពីចិនទេយកលុយចិនច្រើនពេកឲ្យចិនចូលមកដល់ប្រព័ន្ធហ្នឹងហើយចិនអត់ថយទេអញ្ចឹងហើយបានដើម្បីឲ្យប្រទេសកម្ពុជាបានទទួលនៅអធិបតេយ្យភាពរបស់ខ្លួនវិញគឺមានតែដកហ៊ុនសែនចេញអញ្ចឹងហើយនេះជាការសន្និដ្ឋានសម្រាប់ប្រជារាស្ត្រខ្មែរផងហើយសន្និដ្ឋានពីសំណាក់សហគមន៍អន្តរជាតិផងមានការលើកឡើងថាលោកគឺជាមនុស្សដែលស្គាល់ឱកាសឬក៏ឱកាសនិយមក៏វាមិនត្រូវថាជាមនុស្សដែលស្គាល់ឱកាសដោយដែលលោកបានលើកឡើងអញ្ចឹងពាក់ព័ន្ធជាមួយនឹងបញ្ហានៅនេការពិភពលោកហើយនឹងការតម្រូវការនឹងការអអន់ចិត្តនៅក្នុងប្រទេសលោកក៏លូតហក់ចូលនៅក្នុងបញ្ហានៅពេលនេះតើលោកមើលខ្លួនឯងថាជាអ្នកឱកាសនិយមឬក៏ជាអ្នករំដោះប្រជាពលរដ្ឋនោះមិនមែនឱកាសសម្រាប់រូបខ្ញុំសំរងស៊ីទេជាឱកាសសម្រាប់ប្រទេសកម្ពុជាប្រទេសកម្ពុជាយើងរងគ្រោះដោយឆ្លងកាត់ឱកាសអាក្រក់ច្រើនណាស់ដែលធ្វើឲ្យមានរបបផ្ដាច់ការរបបបល្ល័ង្កពុជសាសឲ្យបរទេសមកឈ្លានពានមកលុកលុយប្រទេសកម្ពុជាអានឹងជាឱកាសអាក្រក់ដែលយើងបានរងគ្រោះពីមុនមកតែឥឡូវនេះយើងចូលដល់ឱកាសល្អសម្រាប់ប្រទេសជាតិយើងឱកាសដែលហ៊ុនសែនគាត់ភ្លាត់ស្នៀតរឿងពីរហ៊ុនសែនភ្លាត់ស្នៀតរឿងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមួយអានឹងរឿងមួយហើយគាត់ភ្លាត់ស្នៀតទី2តែអែបជាមួយចិនធ្វើឲ្យប្រទេសជិតខាងគេមិនសប្បាយចិត្តអញ្ចឹងហើយជាឱកាសជាឱកាសនេះកម្រខ្ញុំជឿថាក្នុងជីវិតយើងនេះនៅសល់ឱកាសតែមួយនេះទៀតទេបើយើងមិនឆ្លៀតចាប់យកឱកាសនេះឲ្យបានឱកាសនេះរបូតទៅវិញអានឹងស្ដាយក្រោយមែនទេអញ្ចឹងហើយបានថ្ងៃ9វិច្ឆិកានេះយើងត្រូវតែចាប់ច្បាមយកឱកាសនេះដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបានបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅក្នុងស្ទូឌីយោរបស់ VOA នៅរដ្ឋធានី Washington បាទបាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះជាកម្មវិធី Hello VOA ពិសេសដែលមានលោកសំរងស៊ីជាវាគ្មិនបាទហើយបើសិនជាលោកអ្នកចង់ចូលរួមសួរសំណួរយើងក៏បើកឱកាសសួរសំណួរតាមទូរស័ព្ទផងដែរពីព្រោះប្រហែលជាមានចម្ងល់ពីមហាជននៅប្រទេសកម្ពុជាច្រើនចង់ដឹងពីការបដិញ្ញាចិត្តរបស់លោកសំរងស៊ីពីព្រោះកន្លងមកមានសំណួរពីរឿងលោកចង់ចូលពិតប្រាកដឬមិនពិតប្រាកដឥឡូវនេះខ្ញុំសូមទទួលអ្នកស្ដាប់ម្នាក់ពីខាងរាជធានីភ្នំពេញគឺលោកសីសំបូលោកសីសំបូសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA មានអ្វីសួរលោកសំរងស៊ីដោយផ្ទាល់បាទចា៎សូមជម្រាបសួរសូមជម្រាបសួរលោកសំបាទជម្រាបសួរលោកសីបាទលោកសំរងស៊ីផងចា៎សូមសួរថាតើឯកឧត្តមពលចូលស្រុកខ្មែរនេះពេលដែលដេញពេលដែលអ្នកបញ្ក្រុមអ្នកបញ្ជាច្បាប់ហ្នឹងគាត់ប្រើដែលគ្រឿងប្រដាប់អាវុធបាញ់ទៅលើឯកឧត្តមហើយនឹងប្រជាពលរដ្ឋសួរថាតើពេលហ្នឹងអ្នកណាទទួលខុសត្រូវហើយតើអង្គការសហគមន៍ជាតិហ៊ានចេញមុខដែរហើយតុលាការអន្តរជាតិហ្នឹងហ៊ានចាប់របបដែលផ្ដាច់ការហ្នឹងដែរបាទសូមអរគុណបាទចាចាសូមមួយទៀតរបបផ្ដាច់ការរបបនៃនជាច្បាប់រាល់ថ្ងៃហ្នឹងបសំបើគាត់នៅតែបន្តចាប់បន្តចាប់សកាត់នឹងសម្លាប់ប្តីៗតទៅមុខទៀតគឺតើពលរដ្ឋរាល់ថ្ងៃហ្នឹងធ្វើឲ្យពលរដ្ឋរាល់ថ្ងៃហ្នឹងរត់តខឹងហើយ
ហើយហើយនឹងត្រូវតតាំងជាមួយរបបផ្ដាច់ការយ៉ាងម៉េចរស់រាល់ថ្ងៃនឹងចាសសូមអរគុណបាទសូមអរគុណលោកសំរាសីនេះសំណួរនេះមិនមែនតែលោកសីសម្បូរទេគឺមានសួរច្រើនមកនេះជាពិសេសនៅថ្ងៃនេះគឺមានការហើយនៅម្សិលមិញគឺមានការគម្រាមកំហែងទៅដល់សុខភាពអ្នកដែលថាមកស្វាគមន៍នឹងទៀតបាទសូមជ័យបាទហ៊ុនសែនអស់លក្ខហើយគាត់មិនអាចធ្វើអ្វីបានតាមចិត្តដូចមុនទៀតទេកលតិស័កនេះគឺកលតិស័កពិសេសខុសប្លែកពីកលតិស័កមុនមិនមែនតែហ៊ុនសែនទៅបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់ប្រជាពលរដ្ឋងាយអញ្ចឹងទេពីព្រោះកម្លាំងប្រជាពលរដ្ឋនឹងងើបឈរទាំងអស់គ្នាតាមគំរូហៅថាអំណាចពលរដ្ឋ People Power ដូចនៅប្រទេសហ្វីលីពីនកាលពីឆ្នាំ1986ពេលដែលប្រជាពលរដ្ឋងើបឈរព្រមគ្នាស្របគ្នាទាំងអស់គ្នាថ្ងៃ9វិច្ឆិកាយើងចេញមកក្រៅផ្ទះយើងចេញមកបង្ហាញខ្លួននៅតាមភូមិឃុំស្រុកខេត្តយើងចេញមកតាមវត្តអារាមតាមទីផ្សារតាមផ្លូវថ្នល់តាមស្រែចម្ការគឺកន្លែងណាក៏ប្រជាពលរដ្ឋចេញមកឲ្យព្រាតពេលហ្នឹងឲ្យបាញ់ដល់ណាបាញ់ដល់ណាអ្នកណាហ៊ានបាញ់ហ៎ហ៊ុនសែនបញ្ជាឲ្យបាញ់តែកងកម្លាំងប្រដាប់អាវុធដែលមួយចំនួនត្រៀមផ្ដាច់ខ្លួនផ្ដាច់ខ្លួនមកការពារប្រជាពលរដ្ឋមិនស្ដាប់បញ្ជាហ៊ុនសែនទេដោយអង្គការព្រឹត្តិការណ៍នៅប្រទេសហ្វីលីពីនដែលខ្ញុំលើកឡើងអបាញ់មិញប្រជាពលរដ្ឋទៅងើបឈរហើយកងកម្លាំងប្រដាប់អាវុធមិនអាចបាញ់សម្រាប់ឯងបាញ់អត់អស់ទេអញ្ចឹងអ្នកណាហ៊ានបញ្ជាបាញ់ហើយនៅទទួលចង់បាញ់អ្នកនោះទទួលខុសត្រូវធំណាស់ធ្ងន់ណាស់ឲ្យទៅហ៊ុនសែនហ៊ានបញ្ជាបែបហ្នឹងគឺគេនឹងអូសកសាលាការអន្តរជាតិនឹងអូសកហ៊ុនសែនទៅកាត់ទោសជាជនអុក្រិតបលាយពុជសាសដែលហ៊ានបញ្ជាឲ្យសម្លាប់ប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនរាប់លានអ្នកមិនអាចទៅរួចទេហើយខ្ញុំសូមបញ្ជាខ្ញុំសូមប្រាប់ហ៊ុនសែនថាហ៊ុនសែនឯងបញ្ជាបែបហ្នឹងគឺហ៊ុនសែនឯងនឹងចាប់ជីវិតនយោបាយហ៊ុនសែនឯងនឹងចាប់ហើយជីវិតនយោបាយហ៊ុនសែនឯងនឹងចាប់នៅក្នុងគុកតែម្ដងហើយខ្ញុំក៏សូមអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធសូមឈរខាងប្រជារាស្ត្រកុំស្ដាប់បញ្ជាពួកជនផ្ដាច់ការពួកជនក្បត់ជាតិដែលតំណាងឲ្យហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនហើយទីបញ្ចប់ខ្ញុំសូមអំពាវនាវឲ្យខ្មែរទាំងអស់មិននិយាយពីគណៈបកនយោបាយទេគណៈបកនយោបាយទាំងអស់ក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានអ្នកស្នេហាជាតិក៏មានអ្នកដែលចេះគិតមើលវែងឆ្ងាយឃើញថាហ៊ុនសែនចូលដៃជាមួយចិនលក់ប្រទេសយើងឲ្យទៅចិនកុម្មុយនីសនេះគឺសម្រាប់ជាតិយើងហើយសូមឲ្យខ្មែរទាំងអស់គ្រប់គណៈបកទាំងអស់យើងត្រូវតែកម្ចាត់ដកហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនកុំឲ្យមកបំផ្លាញជាតិកុំឲ្យសម្លាប់ជាតិដូចសប្តាហ៍ទៀតបាទលោកលើកឡើងពីគេថាអំណាចពលរដ្ឋបាទគឺបានន័យថាដូចជារបៀបជាបដិវត្តរបស់ប្រជាពលរដ្ឋមួយទាមទារឲ្យមានការផ្លាស់ប្ដូរមួយហ្នឹងបាទគឺជាគំរូដែលមានប្រើច្រើននៅប្រទេសសូម្បីតែនៅប្រចាំប្រទេសក៏មានសំទុះនៅមជ្ឈមបូព៌ាក៏មានផងដែរបាទប៉ុន្តែយើងមើលថាការរៀបចំរបស់រដ្ឋាភិបាលដូចជាមានការរៀបអន្តៈឬក៏រៀបចំសេណារីយ៉ូមួយទប់លោកជីមុនជាពិសេសពាក់ព័ន្ធជាមួយនឹងការដែលប្រជុំគណៈអចិន្ត្រៃយ៍នៅខាង Lowell រដ្ឋ Massachusetts ដែលនៅក្នុង5ចំណុចនោះមានចំណុចមួយគឺលោកស្នើឲ្យត្រៀមថវិកាដើម្បីផ្ដល់ជូនទៅដល់កងកម្លាំងដែលមកការពារប្រជាពលរដ្ឋការដែលអំពាវនាវបែបនេះត្រូវបានរដ្ឋាភិបាលកម្ពុជាបកស្រាយថាជាការមួយដែលរៀបចំបង្កើតនៅកម្លាំងភេរវកម្មមួយនៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីទៅផ្ដួលរំលំរដ្ឋាភិបាលលោកមានការបកស្រាយយ៉ាងម៉េចដែរបាទយើងចង់បញ្ចប់របបខុសច្បាប់របបហ៊ុនសែនសັບថ្ងៃជារបបខុសច្បាប់ពីព្រោះហ៊ុនសែនបានប្លន់អំណាចពីប្រជារាស្ត្រខ្មែរតាមរយៈការបោះឆ្នោតคล้ายๆដោយសារការបោះឆ្នោតคล้ายๆនេះជាការរំលោភជាការបំភ្លៃឆន្ទៈប្រជារាស្ត្រហើយកើតចេញជារដ្ឋសភាឯកបៈដែលជារដ្ឋសភាខុសច្បាប់មិនតំណាងឲ្យប្រជារាស្ត្រខ្មែរតតសោះហើយហ៊ុនសែនយករដ្ឋសភាคล้ายๆនេះបង្កើតរដ្ឋាភិបាលคล้ายๆរដ្ឋាភិបាលខុសច្បាប់អញ្ចឹងយើងមានសិទ្ធិពេញទីមិនមែនមានតែសិទ្ធិទេមានកាតព្វកិច្ចត្រូវតែផ្ដួលរំលំរបបខុសច្បាប់ហ៊ុនសែននេះហើយប្រជាពលរដ្ឋដែលទាមទារអំណាចអ្វីដែលយើងចង់បានថាអំណាចប្រជាពលរដ្ឋនេះគឺជាទង្វើត្រឹមត្រូវដែលអ្នកប្រជាធិបតេយ្យទូទាំងពិភពលោកគ្រប់គ្រងបានន័យថាលោកគ្រប់គ្រងឲ្យមានការតស៊ូប្រដាប់អាវុធទេបើមិនជាមានទាហានមកខាងលោកខាងអីចឹងបាទខ្ញុំលើកឡើងពីគំរូប្រទេសហ្វីលីពីនអំណាចប្រជាពលរដ្ឋហ្នឹងគឺជាចលនាប្រជាពលរដ្ឋដោយសន្តិវិធីអហិង្សានៅប្រទេសហ្វីលីពីនឆ្នាំ1986នោះមានការផ្ដោររបប
គឺបណ្ដឹងជនប្រាច់ការហ្វេឌីរ៉ង់ម៉ាកូសចេញពីប្រទេសហ្វីលីពីនឲ្យមានប្រជានាធិបតីថ្មីដែលប្រជារាស្ត្របោះឆ្នោតតាមរយៈការបោះឆ្នោតត្រឹមត្រូវគឺគ្មានមានការបង្ហូរឈាមសូម្បីតែមួយដំណាក់ក៏គ្មានដែរហ្នឹងហើយដែលយើងចង់បានគឺមានការផ្លាស់ប្ដូរដោយសន្តិវិធីអហិង្សា 100%បាទសូមអរគុណបាទលោកសូមអនុញ្ញាតពីលោកសំរងស៊ីទទួលលោកហ៊ឿនអញ្ជើញមកពីខាងខេត្តព្រៃវែងបាទលោកហ៊ឿនសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បាទលោកហ៊ឿននៅនឹងទេបាទបាទអាឡូអ្នកសួរអាដាមសំរងស៊ីសួរបាទអ្នកសួរបងប្រុសក្នុងបន្ទប់ស្រ័យបាទបាទបាទជំរាបសួរខ្ញុំមានសំណួរខ្ញុំមានមតិមួយម៉ាត់ណាអាដាមណាបាទសូមខ្លីណាមួយនាទីមតិសម្រាប់ប្រជញ្ញាចិត្តធ្វើដំណើរមកថ្ងៃទី9ខែវិច្ឆិកាខេត្ត11ហ្នឹងត្រកពីដែលខ្ញុំទៅកំពុងធ្វើការកូនខ្ញុំផងហើយសម្ដេចនាយរដ្ឋមន្ត្រីថាប៉ុនពងនឹងចាប់អាដាមនឹងហើយយកមកកាត់ទុំហើយសំណួរខ្ញុំទូទៅអាដាមសំរងស៊ីផ្ទាល់តែហ្មងណាគឺដូចឪបកើតណាហ្នឹងហើយតែខ្ញុំជាប់បោះឆ្នោតដល់អាដាមដែរណាថាតើអាដាមអាចធ្វើយកគំរូដូចលោកស្រីអង្សានសុជីស្រីដែកថែបានទេថាខ្ញុំសុខចិត្តស្លាប់ឲ្យមានតម្លៃខ្ញុំមិនសុខចិត្តរស់នៅដោយគ្មានលុយនៃទេតើអាដាមអញ្ជើញមកដល់ប្រទេសកម្ពុជាតើអាដាមអាចដោះស្រាយដោយវិធីណាដើម្បីបញ្ចប់ចំនួននយោបាយនៅក្នុងប្រទេសកម្ពុជាដែលរ៉ាំរ៉ៃយូរហើយបាត់នយោបាយសូមអាដាមមានប្រសាសន៍ថាខ្មាស់ទូអាដាមណាជំរាបលាសុខសប្បាយជូនបាទបាទសូមជួយដំណើរមកដោយសុវត្ថិភាពល្អ 100% មកអាដាមជំរាបលាឱកាសខ្លីណាបាទសូមអរគុណបាទសូមជួយបាទមានវិធីតែមួយទេគឺប្រគល់អំណាចសងជូនប្រជារាស្ត្រខ្មែរវិញដែលខ្ញុំនិយាយអបាញ់មិញថាហ៊ុនសែនប្លន់អំណាចពីប្រជារាស្ត្រខ្មែរតាមរយៈការបោះឆ្នោតคล้ายๆយើងឆាចោលការបោះឆ្នោតคล้ายๆក៏យើងឆាចោលរដ្ឋសភាคล้ายๆសັບថៃក៏យើងរំលាយចោលហើយអំណាចដែលហ៊ុនសែនបានប្លន់ពីរាស្ត្រយើងត្រូវតែដណ្ដើមអំណាចនោះយកមកប្រគល់សងប្រជារាស្ត្រវិញហើយអំណាចប្រជារាស្ត្រនេះគឺដោយសារតែកម្លាំងប្រជារាស្ត្រដូចខ្ញុំនិយាយអាមាញ់មិញគឺយើងធ្វើចលនាមួយដែលមិនដែលមានពីមុនទេដែលឥឡូវនេះប្រហែលនឹកស្មានមិនដល់ផងកម្លាំងប្រជារាស្ត្រដែលនឹងចេញស្របគ្នាព្រមគ្នាទូទាំងប្រទេសមិនអាចឲ្យហ៊ុនសែនបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធស្នេហាជាតិទៅបាញ់សម្រាប់ប្រជារាស្ត្រទេផ្ទុយទៅវិញកងកម្លាំងប្រដាប់អាវុធស្នេហាជាតិនឹងបែរចុងកណុងសម្ដៅទៅក្រុមគ្រួសារបកពួកហ៊ុនសែនវិញឲ្យតែបញ្ជាឲ្យធ្វើបាបប្រជារាស្ត្រឲ្យសម្រាប់ប្រជារាស្ត្រគឺអ្នកឯងត្រូវរងគ្រោះខ្លួនឯងហើយយើងនឹងបង្ខំឲ្យអ្នកឯងចាក់ចេញពីប្រទេសកម្ពុជាដោយជនផ្ដាច់ការហ្វេឌីណូម៉ាកូសបានចាក់ចេញពីប្រទេសហ្វីលីពីនកាលពីឆ្នាំ1986អញ្ចឹងដែរហើយខ្ញុំនឹងអំពាវនាវថែមទៀតឲ្យមានពលករខ្មែរជនជាតិខ្មែរដែលរស់នៅប្រទេសថៃដែលធ្វើការនៅប្រទេសថៃសັບថៃនៅ2លានអ្នកសូមបងប្អូនអញ្ជើញមកអញ្ជើញមកពេលជាមួយគ្នាជាមួយខ្ញុំជាមួយគណៈបក្សសង្គ្រោះជាតិយើងត្រឡប់ទៅផ្ទះយើងវិញយើងទៅស្រុកកំណើតយើងវិញយើងទៅភូមិយើងវិញយើងទៅយកដីស្រែដីចម្ការមកវិញដែលគេប្លន់ពីយើងយើងទៅយកមកវិញទឹកដីនេះជាទឹកដីខ្មែរហើយប្រទេសកម្ពុជាជាប្រទេសរបស់ជនជាតិខ្មែរដែលហ៊ុនសែនយកទៅលក់ឲ្យចិនឲ្យអីដោយសព្វថ្ងៃនេះយើងអត់សុខចិត្តទេយើងត្រូវតែដណ្ដើមយកប្រទេសកម្ពុជាមកប្រគល់សងប្រជារាស្ត្រខ្មែរវិញយុទ្ធសាស្ត្ររបស់យើងនេះគឺមិនដែលមានទេក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនេះហ៊ុនសែនដឹកនាំប្រទេសកម្ពុជាតាមរបៀបប្រៃផ្សាយផ្ដាច់ការក្បត់ជាតិ40ឆ្នាំហើយយើងត្រូវបញ្ចប់របបក្បត់ជាតិរបស់ហ៊ុនសែននេះបាទមានការលើកឡើងជាពិសេសនៅក្នុងសន្និសីទសារព័ត៌មានរបស់អង្គភាពអ្នកណែនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាជាពិសេសលោកផៃស៊ីផានហើយនិងលោករស់ចន្ទ្របតបានលើកឡើងចោទដោយចំថាសហរដ្ឋអាមេរិកគឺជាអ្នកនៅពីក្រោយខ្នងលោកនៅក្នុងការធ្វើការផ្ដួលរំលំរដ្ឋាភិបាលក៏ដូចជាការដែលវាយប្រហារទៅលើអង្គព្រះមហាក្សត្រដូច្នេះលោកអាចបញ្ជាក់បានពីច្បាស់ទេថាតើទួលនីតិសហរដ្ឋអាមេរិកមានកម្រិតណាដែរក្នុងការជំរុញការសម្រេចចិត្តរបស់លោកនេះបាទការចោទប្រកាន់ទៅលើសហរដ្ឋអាមេរិកឥឡូវនឹងបែរមកសម្ដៅមកខ្ញុំវាគ្មានខុសអីបើកាលចោទប្រកាន់សហរដ្ឋអាមេរិកជាមួយលោកកឹមសុខាទេគេរំលាយគណៈបក្សសង្គ្រោះជាតិគេថាលោកកឹមសុខាចូលដៃជាមួយសហរដ្ឋអាមេរិកដើម្បីធ្វើបដិវត្តពណ៌ស្អីគេនោះតែការពិតវាគ្មានទាល់តែសោះអញ្ចឹងហើយបានកាត់ទោសលោកកឹមសុខាអត់កាត់ទោសបានពីព្រោះវាគ្មានឯកសារវាគ្មានសំណុំរឿងវាគ្មានសាក្សីវាគ្មានភ័ស្តុតាងគឺចោទប្រកាន់លើគោកទៅមិនរួចទេឥឡូវនេះ
បបែចោតខ្ញុំដដែលនឹងថាខ្ញុំទៅចូលដៃមួយសហរដ្ឋអាមេរិកថាសហរដ្ឋអាមេរិកនឹងប្រើខ្ញុំឲ្យមកផ្ដួលរំលំរបបហ៊ុនសែនមែនតើរបបហ៊ុនសែននឹងគាត់ដឹងខ្លួនហើយគាត់ដឹងថាប្រជារាស្ត្រឈប់ត្រូវការគាត់ហើយប្រជារាស្ត្រចង់ឲ្យហ៊ុនសែននេះចុះចេញពីតំណែងអញ្ចឹងមិនដឹងជាដោះស្រាយយ៉ាងម៉េចតែចោតសហរដ្ឋអាមេរិកទីទៀតនឹងចោតអឺរ៉ុបទីទៀតចោតគេចោតឯងមែនតើនឹងខ្លួនឯងអ្នកទទួលខុសត្រូវពីខ្លួនឯងបំផ្លាញជាតិខ្លួនឯងធ្វើបាបរាស្ត្រខ្លួនឯងលក់ជាតិឥឡូវនឹងឲ្យចិនមកធ្វើអាណានិគមនិយមមកលើប្រទេសកម្ពុជាយើងអត់សុខចិត្តទេហើយសហគមន៍អន្តរជាតិដែលគេព្រួយបារម្ភពីវត្តមានរបស់ចិនពីការឈ្លានពានរបស់ចិនគេអត់សុខចិត្តទេអញ្ចឹងវាគួបផ្សំវាមានកត្តាច្រើនវាគួបផ្សំគ្នាទាំងអស់ដែលធ្វើឲ្យរបបហ៊ុនសែនដល់ទីបញ្ចប់របស់វាបាទចុះបើយើងទាញទៅនិចនីលការថយក្រោយបន្តិចខ្ញុំដែលដឹងរឿងនៅពីក្រោយឆាកនេះច្រើនដែលខ្ញុំពេលខ្លះខ្ញុំអាចនិយាយបានពេលខ្លះខ្ញុំមិនអាចនិយាយបានហ្នឹងគឺដំណើរមាតុភូមិនិវត្តរបស់លោកកាលឆ្នាំ2013គឺមួយសប្តាហ៍មុនការបោះឆ្នោតហ្នឹងមានការចរចានៅក្រៅឆាកច្រើនដែលខ្ញុំដឹងហើយខ្ញុំសូមមិនបង្ហាញនៅពេលនេះគឺតម្រាំបានលោកចូលទៅដោយសវត្ថិភាពហើយពេលនោះគឺខាងគណៈបកសង្គ្រោះជាតិក៏មានការធ្វើយុទ្ធនាការឃោសនាហ្នឹងបានដោយសេរីបានកម្លាំងទៅពេញខេត្តទាំងអស់បាទប៉ុន្តែឥឡូវនេះកម្លាំងនៅក្នុងប្រទេសហ្នឹងគឺមិនអាចចេញសកម្មភាពបានទេដែលសូមបីតែបង្ហោះតាម Facebook សម្ដែងការគាំទ្រក៏ត្រូវបានទទួលការព្រមានមិនឲ្យធ្វើដែរដូច្នេះតើលោកមានការធានាយ៉ាងម៉េចទៀតដើម្បីឲ្យឬក៏មានការរៀបចំបណ្ដាញយ៉ាងម៉េចដែលថាអាចនឹងលោកទៅដល់មានការងើបឡើងពីខាងក្នុងដោយពិតប្រកបជាជាងការដែលទៅដល់ស្រាប់តែមានតែប្រមាណអ្នកដែលហ៊ានស្ម័គ្រចិត្តមកដែលជាមនុស្សចំណិតបបាក់ហ្នឹងបាទខ្ញុំសូមរំលឹកពីព្រឹត្តិការណ៍កាលខ្ញុំវិលត្រឡប់ទៅប្រទេសកម្ពុជាវិញលើកទី1លើកចុងក្រោយកាលពីថ្ងៃ19កក្កដាឆ្នាំ2013ពេលនោះដូចពេលនេះឥឡូវអញ្ចឹងខ្ញុំអត់មានចាំឲ្យព្រះមហាក្សត្រលើកលែងទោសឲ្យខ្ញុំទេខ្ញុំគ្មានទោសអ្វីឲ្យអ្នកណាលើកលែងឲ្យខ្ញុំទេអាទោសនេះគឺជាទោសដែលគេលាបពណ៌មកលើខ្ញុំខ្ញុំត្រូវតែលាងសម្អាតឲ្យជ្រះអាពីទោះលៀបលៀបពណ៌ខ្ញុំទៅនេះខ្ញុំទៅឆៅខ្ញុំគ្មានចាំព្រះមហាក្សត្រទេពេលនោះបានហ៊ុនសែនទេគាត់រត់តាមខ្ញុំគាត់សម្រួលគាត់ទៅស្នើឲ្យព្រះមហាក្សត្រលើកលែងទោសឲ្យខ្ញុំប្រខ្ញុំគ្មានត្រូវការព្រះមហាក្សត្រលើកលែងទោសឲ្យខ្ញុំបានទៅសម្រេចទៅឆៅដោយខ្លួនឯងឥឡូវនេះក៏អញ្ចឹងដែរឆ្នាំ2019ថ្ងៃ9វិច្ឆិកានេះខ្ញុំទៅគ្មានមានការលើកលែងទោសទេហើយខ្ញុំនឹងបង្កើតព្រឹត្តិការឲ្យមានសម្ពាធលើហ៊ុនសែនឲ្យហ៊ុនសែនរត់តាមខ្ញុំហ៊ុនសែនសម្រួលឲ្យខ្ញុំតាមក្រោយបើមិនអញ្ចឹងទេគឺហ៊ុនសែនត្រូវតែចុះចេញពីតំណែងហ៊ុនសែនត្រូវតែចាក់ចេញពីប្រទេសកម្ពុជាយើងនឹងធ្វើម៉េចកុំឲ្យហ៊ុនសែនបន្តធ្វើបាបប្រជារាស្ត្រដូចសប្តាហ៍ទៀតប៉ុន្តែកាលពី2013លោកអត់មានការបណ្ដឹងទៅតុលាការពាក់ព័ន្ធនឹងព្រះអង្គព្រះមហាក្សត្រទេប៉ុន្តែលើកនេះលោកមានបណ្ដឹងទៅដល់ទី2ក្នុងនោះបណ្ដឹងមួយបានចូលជាធរមានគឺមានការកាត់ទូទៅហើយនឹងបាទប្រជារាស្ត្រខ្មែរដែលខ្ញុំជឿថាលោកនឹងងើបឈរព្រមគ្នានេះពីព្រោះលោកក៏អស់ជំនឿចំពោះព្រះមហាក្សត្រសព្វថ្ងៃព្រះមហាក្សត្រសព្វថ្ងៃឃើញប្រជារាស្ត្រវេទនាឃើញហ៊ុនសែនធ្វើបាបប្រជារាស្ត្រយកដីធ្លីចាប់ចងដាក់គុកសម្លាប់ព្រះមហាក្សត្រមិនដែលបើកភ្នែកឃើញទុក្ខវេទនារបស់ប្រជារាស្ត្រខ្មែរព្រះមហាក្សត្រសព្វថ្ងៃដូចខ្ញុំនិយាយម្ដងទៀតចង់កាត់ទោសខ្ញុំ10,000ដងទៀតក៏ខ្ញុំអត់ខ្វល់ដែរព្រះមហាក្សត្រសព្វថ្ងៃជាចំណាប់ខ្មាំងរបស់ហ៊ុនសែនព្រះមហាក្សត្រសព្វថ្ងៃនឹងជាអាយ៉ងរបស់ហ៊ុនសែនព្រះមហាក្សត្រសព្វថ្ងៃនឹងគឺធ្វើឲ្យតាមដែលហ៊ុនសែនបញ្ជាឲ្យព្រះអង្គធ្វើទាំងអស់ដូច្នេះព្រះមហាក្សត្រសព្វថ្ងៃគឺជាព្រះមហាក្សត្រអត់បានការអត់ប្រយោជន៍ខ្ញុំអត់មានចាប់អារម្មណ៍អត់គោរពព្រះមហាក្សត្រសព្វថ្ងៃទេខ្ញុំជឿថាមតិភាគច្រើនលើសលប់នៅក្នុងបេះដូងប្រជាប្រដ្ឋខ្មែរក៏មាននយោបាយដូចខ្ញុំអញ្ចឹងដែរកាពិតព្រះអង្គព្រះមហាក្សត្រត្រូវបានការពារដោយរដ្ឋធម្មនុញ្ញហើយដែលលោកក៏បានដឹងពីច្បាប់នឹងដែរហើយលោកបានលើកឡើងពីបញ្ហាហ្នឹងដំណើររឿងក្តីខ្ញុំមិនបាច់ចូលលម្អិតលើហ្នឹងប៉ុន្តែខ្ញុំសូមដកស្រង់នៅបន្ទូលរបស់ព្រះអង្គម្ចាស់ធម្មកោមួយឃ្លាដែលព្រះអង្គបានលើកឡើងថាបើសិនខ្ញុំមិននិយាយឲ្យចំទាំងអស់ក្នុងន័យថាសង្ខេបន័យគឺថាបើដឹងថាព្រះអង្គជាជនរងគ្រោះទៅហើយហើយការដែលលើកឡើងបន្ថែមនឹងទៀតធ្វើឲ្យព្រះអង្គនឹងខ្លាចជាជនរងគ្រោះទី2បន្ថែមទៅលើអ្វីដែលលោកបាននិយាយនឹងទៅហើយនេះអញ្ចឹងខ្ញុំស្នើឲ្យព្រះមហាក្សត្រដាក់រាជទៅកុំនៅស្ងៀមកុំសោយរាជធ្វើស្ដេចលខោនឲ្យហ៊ុនសែនប្រើដើម្បីក្រាន់តែហ៊ុនសែនយកទៅលំអរបបប្រៃផ្សៃរបស់ហ៊ុនសែនបើព្រះមហាក្សត្រសព្វថ្ងៃជាបុគ្គលជាមនុស្សដែលមានភាពថ្លៃថ្នូរមិនត្រូវនៅស្ងៀមធ្វើអាយ៉ងគេទេ
ដាក់រៀបចោះទៅហើយគង់តែថ្ងៃណាមួយរៀបនឹងដឹងគុណរៀបដឹងគុណព្រះមហាក្សត្រនឹងរៀបចំឲ្យព្រះមហាក្សត្រឡើងក្រុងរាជឡើងវិញប៉ុន្តែជាព្រះមហាក្សត្រស្នេហាជាតិព្រះមហាក្សត្រស្រឡាញ់រាជអាណិតរាជព្រះមហាក្សត្រថ្លៃថ្នូរតែព្រះមហាក្សត្រដូចសពថ្ងៃយើងអត់ចង់បានទេបាទនេះជាការប្រមាថនៅលើស្ថាប័នរាជបល្ល័ង្កធំណាស់ណាមានប្រមាថគ្មានអីទេអាច្បាប់នឹងជាច្បាប់ដែលមិនត្រឹមត្រូវច្បាប់មនុស្សអ្នកធ្វើមនុស្សក៏កែប្រែបានដែរមិនមែនកំពីព្រះឯងកំពីព្រះអានឹងយើងកែប្រែអត់កើតទេប៉ុន្តែច្បាប់ដែលមនុស្សធ្វើមនុស្សអាចកែប្រែបានបាទឥឡូវអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបាទបាទសម្រាប់អលឺណាដែលទើបបើកស្ដាប់កម្មវិធីនេះគឺយើងផ្ដោតទៅលើដំណើរការរៀបចំដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីទៅប្រទេសកម្ពុជាវិញបាទបើសិនជាអស់លោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឥឡូវនេះសូមអនុញ្ញាតពីលោកសំរងស៊ីទទួលទូរស័ព្ទពីលោកសុងដែលអញ្ជើញមកពីខាងខេត្តបាត់ដំបងលោកសុងលោកចូលក្នុងកម្មវិធី Hello VOA បាទបាទលោកសុង Hello ជំរាបសួរបាទជំរាបសួរសូមអញ្ជើញបាទអេខ្ញុំព្រះសួរលោកឯកឧត្តមមួយជំរាបសួរបាទជំរាបសួរហើយខ្ញុំចង់សួរថាលោកសុកឧស្សាហ៍នៅគាត់និយាយមកទាំងប៉ុន្មានហ្នឹងថាដូចមានចេះអសោហើយទាំងអស់ប្រយវាមើលទៅដូចនឹងងងគាត់និយាយថាបើសិនជាគាត់អ្នកធ្វើតែចំពោះតែគាត់វិញធ្វើអ្វីមួយក៏ថាត្រូវតែចំពោះគេវិញធ្វើចេះតែខុសបាទបាទ Hello តើប៉ះបាយសំជិះសំជិះតើប៉ះហ្នឹងបាទបាទហើយខ្ញុំចង់សួរមួយទៀតសួរសួរធម្មតាចុះបើសិនជាតែនោះមានគាត់មកនោះគាត់ថាគាត់បោះណោតជាប់ចុះចុះបើសិនជាជាប់ហើយគេមិនព្រមចុះតើលោកគិតពីគៀមការមួយដែរចុះបាទបាទសូមអរគុណតើប៉ះហ្នឹងបាទលោកសំស៊ីបើសំជិះបាទយើងនឹងស្នើឲ្យប្រជារាស្ត្រប្រើអំណាចរបស់លោកប្រើអំណាចពេញលេញប្រើអំណាចដោយស្របច្បាប់ហើយប្រើអំណាចពេញទំហឹងយើងឈ្នះឆ្នោតយើងមិនត្រូវចាញ់ចិត្តទេយើងត្រូវដកបទពិសោធន៍ហ៊ុនស៊ីនប៉ិចកាលឆ្នាំ1993ឈ្នះឆ្នោតប៉ិនចាញ់ចិត្តចាញ់ការសម្លុតរបស់គេចាញ់ការទិញទឹកចិត្តពីសំណាក់គេទិញទឹកចិត្តយើងមិនត្រូវចាញ់សម្លុតយើងមិនត្រូវលក់ខ្លួនឲ្យគេទេបើយើងរក្សាជំហរឲ្យជាប់យើងឈ្នះឆ្នោតយើងតំណាងឲ្យឆន្ទៈប្រជារាស្ត្រយើងការពារផលប្រយោជន៍ប្រជារាស្ត្រផលប្រយោជន៍ប្រទេសជាតិរហូតដល់ទីបញ្ចប់បាទចុះបើសិនជាក្នុងករណីដែលលោកបាននិយាយថាទៅដល់ថ្ងៃ9ណាបាទទៅ9តើលោកអាចរៀបរាប់ពីសេណារីយ៉ូបន្ទាប់ពីថ្ងៃ9ហ្នឹងតើលោកត្រូវធ្វើយ៉ាងម៉េចទៅបង្កើតគណៈបកសង្គ្រោះជាតិឡើងវិញតាមមជ្ឈបាយណាឬក៏ដោយមានការដឹកនាំការគេថាអំណាចពលរដ្ឋហ្នឹងហើយទៅធ្វើយ៉ាងម៉េចរៀបចំយ៉ាងម៉េចបើអាចរៀបរាប់ពីទូទៅអំពីចំណុចហ្នឹងដល់បានទេបាទអំណាចប្រជាពលរដ្ឋហ្នឹងគឺជាប្រជាពលរដ្ឋទូទៅប្រជាពលរដ្ឋគ្រប់គណៈបកទាំងអស់ខ្ញុំជឿថាក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏គេមិនពេញចិត្តហ៊ុនសែនដែរគេចាំតែឱកាសដើម្បីរើបំរាស់ដើម្បីច្រានហ៊ុនសែនចេញតែគេមិនទាន់ហ៊ានធ្វើអីមុនថ្ងៃ9វិច្ឆិកានេះពេលថ្ងៃ9វិច្ឆិកានេះមកដល់គឺនឹងមានឱកាសសម្រាប់ទាំងអស់គ្នាខ្មែរគ្រប់មជ្ឈដ្ឋានរួមគ្នាដើម្បីបញ្ចប់របបហ៊ុនសែនខ្ញុំសូមបញ្ជាក់ថាមិនមែនការប្រឆាំងគណៈបកមួយតតាំងមួយគណៈបកមួយទៀតទេគឺខ្មែររួមគ្នាដើម្បីជំរុញឲ្យហ៊ុនសែនចោះចេញពីតំណែងពីព្រោះហ៊ុនសែនគាត់បំផ្លាញជាតិគាត់លក់ជាតិឲ្យប្រទេសចិនឲ្យចិនកុម្មុយនីសក្នុងជួរគណៈបកប្រជាជននោះគេបានប្រាប់ខ្ញុំគេថាគេអត់ពេញចិត្តហ៊ុនសែនទេគេដឹងថាហ្នឹងជាលបែងផ្ទាល់ខ្លួនលបែងគ្រួសារហ៊ុនសែនយកប្រទេសកម្ពុជាយកទៅលក់ឲ្យចិនហើយហ៊ុនសែនគ្រួសារហ៊ុនសែនទទួលផលប្រយោជន៍ច្រើនណាស់តែប្រទេសកម្ពុជាអត់មានទទួលផលប្រយោជន៍ទេប្រជារាស្ត្រខ្មែររងគ្រោះតាំងពីចិនចូលមកនោះបាត់បង់ដីធ្លីបាត់បង់ការងារច្រើនណាស់អញ្ចឹងហើយបានជាឱកាសមួយសម្រាប់ប្រជារាស្ត្រខ្មែររើបំរាស់
ក៏ដោយធ្វើម៉េចឲ្យហ៊ុនសែនចោះចេញពីតំណែងបាទលោកសំរងស៊ីបានលើកអំពីបញ្ហានឹងច្រើនហើយខ្ញុំបានទទួលដំណឹងហ្នឹងហើយនៅចានវេទិកាប៉ុន្តែអ្វីដែលខ្ញុំចង់ដឹងហើយក៏ដូចជាប្រជាពលរដ្ឋមួយចំនួនចង់ដឹងថាតើក្រោយពីថ្ងៃទី9ខែវិច្ឆិកាហ្នឹងតើស្ថានភាពយ៉ាងម៉េចពីលោកអាចមានផែនការជាសេណារីយ៉ូបញ្ជាក់ថាពីថ្ងៃហ្នឹងតើប្រមាណខែអាចនឹងបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នឬក៏បង្កើតគណៈបកឬក៏យ៉ាងម៉េចប្រជាពលរដ្ឋត្រូវមានទូនីតិយ៉ាងម៉េចទេរៀបរាប់តកន្លែងហ្នឹងទីបានទី1ដោះលែងលោកកឹមសុខាបាទទី2កឹមសុខាសំរងស៊ីមកចាប់ដៃគ្នាវិញកឹមសុខាសំរងស៊ីជាមនុស្សតែមួយទីបាក់សង្គ្រោះជាតិវិញទី3ឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញទី4ប្រកាសការបោះឆ្នោតការបោះឆ្នោតត្រឹមត្រូវដែលមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរហើយទី5យើងត្រូវមានគណៈកម្មការជាតិហើយនឹងអន្តរជាតិសហការគ្នាដើម្បីអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងមានលក្ខណៈទ្រង់ទ្រាយប្រហែលដូចជាថាជារដ្ឋាភិបាលបណ្ដោះអាសន្នមួយនៅក្រោយពីព្រឹត្តិការណ៍នឹងចឹងទៅយើងហៅថារដ្ឋាភិបាលបណ្ដោះអាសន្នក៏បានតែយើងត្រូវធ្វើម៉េចឲ្យមានការធានាថាការបោះឆ្នោតលើក្រោយបោះឆ្នោតត្រឹមត្រូវមានការចូលរួមពីសហគមន៍អន្តរជាតិអ្នកណាអ្នកធានាអ្នកដែលដឹកនាំប្រទេសថ្មីច្បាស់ជាមានអាជ្ញាធរបណ្ដោះអាសន្នមួយហើយពេលដែលហ៊ុនសែនចុះចេញពីតំណែងត្រូវតែមានអាជ្ញាធរបណ្ដោះអាសន្នមួយដើម្បីគ្រប់គ្រងស្ថានភាពរងចាំការបោះឆ្នោតថ្មីការរៀបចំរដ្ឋាភិបាលស្របច្បាប់ថ្មីបាទសូមអរគុណលោកសំរងស៊ីឥឡូវខ្ញុំសូមអនុញ្ញាតទទួលអ្នកស្ដាប់ម្នាក់គឺលោកសុកសានអញ្ជើញមកពីសៀមរាបមានអ្នកចង់ដឹងចាស់បើលោកសុកសានសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VA បាទបាទមុននឹងមានយោបល់ខ្ញុំសូមអរគុណលោកចិនអាចិនដែលវាយោមមីនមកដាក់ឲ្យខ្មែរជន់ដាច់ជើងរាប់ម៉ឺនរាប់សែននេះរហូតដល់សប្តាហ៍ថ្ងៃហ្នឹងសូមអរគុណអាលោកចិនហើយក៏អរគុណអាយួនដែលវាបាញ់ទូខ្ញុំទៅដាក់ទ្រូងាប់វាថាពលពោតពលពោតអញ្ចឹងសូមអរគុណទាំងពីរអ្នកហ្នឹងតែសំណួរខ្ញុំដាក់សួរទៅឯអាដាមថាចុះហេតុអីបានជាពួកអ្នកពិការអ្នកអីនេះមិនដែលជន់មីនអាមេរិកហើយមិនដែលត្រូវគ្រាប់អាមេរិកអញ្ចឹងអាមេរិកក៏អន់ម៉េចបានมันមានមីនមកដាក់ស្រុកខ្មែរហេតុអីបានជាគេចោទវាថាវាចង់ផ្ដួលរំលំហើយអស់យោបល់ប៉ុណ្ណឹងបាទបាទសូមអរគុណលោកសុកសានខ្ញុំថាមិនទៅពាក់ព័ន្ធជាមួយនឹងបញ្ហានេះទេដូច្នេះខ្ញុំសូមបញ្ជាក់ម្ដងទៀតពីព្រួយវិជាការដែលចង់ដឹងច្បាស់ដែរបើសិនជាមានសេណារីយ៉ូអញ្ចឹងលោកសំរងស៊ីបើព្រួយថ្ងៃ5លោកថាលោកទៅដល់ប្រទេសមួយនៅអាស៊ីណាបាទហើយខាងគណៈបកហើយក៏ដូចលោកថាសូមលាក់អំពីបញ្ហានេះខ្ញុំក៏មិនជជីកសួរដែរព្រោះដឹងថាជជីកយ៉ាងណាក៏លោកមិនប្រាប់ដែរឥឡូវឧទាហរណ៍មានសេណារីយ៉ូមួយទៅដល់ប្រទេសអាស៊ីមួយតាមធម្មតាយន្តហោះផ្ទាល់ពីប្រទេសអាស៊ីហ្នឹងទៅប្រទេសកម្ពុជាហ្នឹងត្រូវមានឈ្មោះអ្នកហោះទៅណាគាត់ថាចេញនៅក្នុងអេក្រង់ភ្លាមលោក check in ចេញឈ្មោះមកសំរងស៊ីបានអត់ឲ្យចូលស្រុកខ្មែរហើយគេបង្វែរលោកចេញវិញតើលោកដឹងដោះស្រាយបញ្ហាយ៉ាងម៉េចធ្វើឲ្យបានទៅដល់ប្រទេសកម្ពុជាពីនឹងណាឥឡូវថ្ងៃនេះថ្ងៃ20កញ្ញា20បាទ20កញ្ញាទៅដល់ថ្ងៃ5 6 7 8 9វិច្ឆិកានឹងមានព្រឹត្តិការណ៍ថ្មីថ្មីកើតឡើងពីព្រោះយើងត្រូវធ្វើម៉េចប្រមូលកម្លាំងយើងត្រៀមលក្ខណៈបង្ហាញមិនត្រឹមតែប្រមូលទេគឺបង្ហាញកម្លាំងយើងធ្វើម៉េចឲ្យហ៊ុនសែនដឹងខ្លួនហើយឲ្យសហគមន៍អន្តរជាតិដឹងខ្លួនថាត្រូវតែធ្វើឲ្យមានការផ្លាស់ប្ដូរមុនថ្ងៃ9ទៀតហើយផ្លាស់ប្ដូរហ្នឹងគឺត្រូវបើកផ្លូវឲ្យខ្ញុំចូលទៅប្រទេសកម្ពុជាចូលទៅដោយសន្តិវិធីពីព្រោះប្រទេសកម្ពុជាប្រជារាស្ត្រខ្មែរអត់មានជំរឿសទេដែលខ្ញុំទៅនេះទៅដោយសារអត់មានជំរឿសដោយសារហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិដោយសារហ៊ុនសែនមិនព្រមបោះឆ្នោតពិតប្រាកដត្រឹមត្រូវដែលមានគណៈបកសង្គ្រោះជាតិចូលរួមអញ្ចឹងសហគមន៍អន្តរជាតិយល់ដែលថាសំរងស៊ីធ្វើនេះដោយគាត់អត់មានជំរឿសសពដងត្រូវតែរំពឹងលើការបោះឆ្នោតហើយបើហ៊ុនសែនអត់មានការអត់ឲ្យមានការបោះឆ្នោតរំពឹងមានការចងកម្លាំងជាគណៈបកដើម្បីតស៊ូមតិនៅលើឆាកនយោបាយប្រទេសកម្ពុជាហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិដែលយើងធ្វើនេះដោយសារយើងអត់មានជំរឿសដោយសារហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យដែលយើងត្រូវទៅវិញនេះធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញហ្នឹងជាការទទួលខុសត្រូវរបស់សហគមន៍អន្តរជាតិជាពិសេសប្រទេសដែលចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលធានាថាប្រទេសកម្ពុជាត្រូវអនុវត្តប្រព័ន្ធនយោបាយប្រជាធិបតេយ្យសេរីពហុបកឥឡូវប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកនៅកន្លែងណាដែលសំរងស៊ីទៅនេះដើម្បីទៅធ្វើឲ្យអ្វីដែលចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសខ្លាយទៅជាការពិតអញ្ចឹងមិនមែនតែជាកិច្ចការរបស់
គណៈបក្សសង្គ្រោះជាតិជាកាតព្វកិច្ចរបស់សហគមន៍អន្តរជាតិធ្វើឲ្យកិច្ចព្រមព្រៀងទីក្រុងប៉ារីសរស់ឡើងវិញអញ្ចឹងជាឱកាសមួយដែលនឹងជំរុញឲ្យមានព្រឹត្តិការណ៍ជាច្រើនដែលខ្ញុំថាឲ្យកិច្ចព្រមព្រៀងទីក្រុងប៉ារីសរស់ឡើងវិញមិនមែនម្នាក់ម្នាក់នៅអោបដៃឲ្យហ៊ុនសែនធ្វើអីបានតាមចិត្តទេហើយខ្ញុំម្ដងទៀតបញ្ជាក់ថាខ្ញុំទៅនេះមិនមែនឲ្យហ៊ុនសែនទៅចាប់ខ្ញុំងាយងាយទេខ្ញុំនឹងបង្កើតព្រឹត្តិការណ៍ខ្ញុំនឹងប្រមូលកម្លាំងជាពិសេសកងកម្លាំងប្រដាប់អាវុធដែលគណៈបក្សសង្គ្រោះជាតិបានរៀបចំថវិកាលើកទឹកចិត្តហើយយើងបានទទួលព័ត៌មានពីអង្គភាពមេអង្គភាពតាមខេត្តក្រុងនីមួយៗគឺគេត្រៀមហើយគេត្រៀមថាពេលសំរងស៊ីទៅដល់គេផ្ដាច់ខ្លួនហើយគេមកការពារប្រជារាស្ត្រគេអត់ឲ្យហ៊ុនសែនបាញ់សម្លាប់ប្រជារាស្ត្រគេអត់ធ្វើតាមបញ្ជាហ៊ុនសែនបែបហ្នឹងទេហើយគេគឺមិនឲ្យហ៊ុនសែនមកចាប់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែរអញ្ចឹងហ៊ុនសែនដែលគាត់គម្រាមកំហែងអាហ្នឹងទម្លាប់គាត់ទៅប៉ុណ្ណឹងប៉ុន្តែស្ថានភាពចាប់ពីឥឡូវហ្នឹងគឺខុសប្លែកពីស្ថានភាពមុនឆ្ងាយហើយខ្ញុំក៏សូមឆ្លើយលោកមួយដែលឆ្លើយសួរថាប្រជាពលរដ្ឋរងគ្រោះដោយសារមីនពីប្រទេសចិនកុម្មុយនីមីនពីប្រទេសយួនកុម្មុយនីយើងខាងយើងរងគ្រោះពីរបបកុម្មុយនីយូរឆ្នាំណាស់មកហើយច្រើនលើកច្រើនសារហើយយើងមិនមែនរងគ្រោះពីសហរដ្ឋអាមេរិកទេសហរដ្ឋអាមេរិកដែលចង់ជួយប្រទេសកម្ពុជានេះទីមួយគេមានគោលការណ៍ឲ្យគោរពសិទ្ធិមនុស្សឲ្យគោរពលទ្ធិប្រជាធិបតេយ្យនេះជាគោលការណ៍នយោបាយសហរដ្ឋអាមេរិកបាទមិនមែនចង់មកឈ្លានពានប្រទេសកម្ពុជាដោយប្រទេសខ្លះទេបាទប្រទេសជុំវិញយើងខ្លះទេបាទតាលោកបានទទួលដំណឹងយ៉ាងម៉េចដែរពីលោកកឹមសុខាពីព្រួយនៅថ្ងៃម្សិលមិញមេធាវីរបស់លោកកឹមសុខាគឺលោកសីមេងសុភារីបានបង្ហោះសារមួយដែលរបស់លោកកឹមសុខាសម្រាប់ឱកាសបន់ភ្ជុំនឹងដោយប្រើពាក្យថាស្ងប់ស្ងៀមដោយប្រើបញ្ញាប្រសើរជាងហិង្សាដោយឈួតបង្វែងហើយអ្វីដែលលោកអាចធ្វើនោះបើសិនជាមិនបង្ហូរឈាមវាជារឿងល្អប៉ុន្តែបើសិនជាបង្ហូរឈាមអានោះវាទៅជារឿងហិង្សាហ្នឹងអត់មានការបង្ហូរឈាមទេក៏ខ្ញុំនៅតែគោរពកោតសរសើរលោកកឹមសុខាព្រោះគាត់លោកកឹមសុខានៅស្មោះត្រង់បើលោកកឹមសុខាមានគំនិតចង់បែកពីសំរងស៊ីលោកកឹមសុខាមានគំនិតទៅបង្កើតគណៈបកថ្មីអីបញ្ចេញតម្រុយទាំងតែបន្តិចបែបហ្នឹងហ៊ុនសែនដោះលែងកឹមសុខាភ្លាមតែដែលកឹមសុខាត្រូវបានហ៊ុនសែននៅតែចាប់ឃុំឃាំងដដែលមានន័យថាកឹមសុខានៅតែស្មោះត្រង់ដដែលហើយក្នុងឱកាសបុណ្យភ្ជុំនេះក៏ខ្ញុំសូមជូនពរបងប្អូនប្រជាពលរដ្ឋកូនក្មួយទាំងអស់ធ្វើដំណើរទៅមកទៅផ្ទះទៅវត្តទៅអីប្រកបដោយសុវត្ថិភាពហើយជាឱកាសមួយដើម្បីយើងជួបជុំគ្រួសារក្នុងបរិយាកាសដ៏សប្បាយរីករាយហើយជាឱកាសដែលយើងកសាងបុណ្យកុសលច្រើនហើយសូមបងប្អូនយើងទាំងអស់គ្នាឧទ្ទិសបុណ្យកុសលនឹងជូនដល់ប្រទេសកម្ពុជាជូនដល់ប្រជារាស្ត្រខ្មែរទាំងមូលសូមឲ្យប្រជារាស្ត្រខ្មែរបានរួចផុតពីរបបប្រជាការរបបក្បត់ជាតិរបស់ហ៊ុនសែនសូមឲ្យយើងរើបំរះទទួលបានសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពេញលេញនៅយ៉ាងយូរថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះបាទតើលោកអាចបង្ហើបបន្តិចបានទេថានៅក្នុងគណៈបកប្រជាជនកម្ពុជាអ្នកណាខ្លះដែលលោកអាចធ្វើការជាមួយបានពីព្រោះកន្លងមកលោកដូចជាសម្ដៅទៅលើលោកសខេងច្រើននោះបាទខ្ញុំសូមកោតសរសើរថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាដែលបានចាត់វិធានការដើម្បីដកកាត់បន្ថយឥទ្ធិពលហ៊ុនសែនកាលដែលគណៈបកប្រជាជនបានបង្ខំឲ្យហ៊ុនសែនទទួលយកវិន័យបទបញ្ជាបទបញ្ញត្តិផ្ទៃក្នុងរបស់គេគឺត្រូវតែផ្ទេរអំណាចឲ្យសខេងពេលណាហ៊ុនសែនធ្វើការលែងបានហ៊ុនសែនក៏អត់ចង់បានអញ្ចឹងទេហ៊ុនសែនគាត់ចង់ផ្ទេរអំណាចទៅឲ្យកូនគាត់ទៅឲ្យកូនបង្កើតរបស់គាត់តែជួផ្ទៃក្នុងគណៈបព្វប្រជាជនថាមិនអាចធ្វើអញ្ចឹងការទេបានបង្ខំឲ្យហ៊ុនសែនទទួលយកអ្វីសក្តិសម្រេចថាត្រូវផ្ទេរអំណាចទៅឲ្យសខេងអញ្ចឹងគឺជាយន្តការដើម្បីរៀបចំដកតំណែងពីហ៊ុនសែនយកទៅឲ្យសខេងហើយតែបន្តិចទៀតនេះគេរកឱកាសណាមួយឲ្យហ៊ុនសែនខ្ទាតចេញតែបន្តិចគឺអំណាចនឹងមកដល់ហ៊ុនសែនមកដល់សខេងជាស្វ័យប្រវត្តិគឺតកូលហ៊ុនសែនគឺអស់មានទួនាទីអីនៅលើឆាកនយោបាយកម្ពុជាទៀតហើយចាំបានថាមានភាគីលោកសខេនោះលោកអាចធ្វើការជាមួយបានណាសខេគាត់ធ្លាប់តែខ្សឹបជាមួយខ្ញុំចឹងខ្ញុំបានជួបជជែកជាមួយសខេញឹកញាប់ណាគាត់ថាហ៊ុនសែននឹងពិបាកធ្វើការជាមួយឥឡូវនេះយើងនៅស្ងាត់ស្ងៀមសិនទៅគង់តែមានឱកាសណាមួយមកដល់ដើម្បីយើងធ្វើការបង្រួមជាតិតាមអ្វីដែលសម្ដេចជាស៊ីមសម្ដេចជាស៊ីមខ្ញុំបានជួបលោកមុនលោកទទួលអនិច្ចកម្មលោកសម្ដេចជាស៊ីមប្រធានគណៈបកប្រជាជនកម្ពុជាមុនហ៊ុនសែនឡើងមកជំនួសលោកសម្ដេចជាស៊ីមបានផ្ដាំផ្ញើមកទាំងសខេងផ្ដាំផ្ញើមករូបខ្ញុំសំរងស៊ីថាឲ្យរៀបចំមានការបង្រួមជាតិទីទៀតដល់ហ៊ុនសែនចោះចេញពីតំណែងយើងនឹងរៀបចំឲ្យមានការបង្រួមជាតិតាមបណ្ដាំសម្ដេចជាស៊ីម
បាទសូមអរគុណលោកសាវិងស៊ីច្រើនដែលបានចូលក្នុងស្តូឌីយោរបស់ VOA ហើយបកស្រាយយ៉ាងក្បោះក្បាយអំពីការត្រៀមរៀបចំធ្វើដំណើរមាតុភូមិនិវត្តន៍នៅពេលខាងមុខនេះឥឡូវនេះយើងមកដល់ទីបញ្ចប់ហើយសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះបាទសូមអរគុណបាទ